រុស្ស៊ីចោទអាមេរិកថាធ្វើឲ្យជម្លោះអ៊ុយក្រែនអូសបន្លាយយូរថ្ងៃអង្គារប្រធានាធិបតីរុស្ស៊ីពីទីក្រុងមូស្គូចោទសហរដ្ឋអាមេរិកពេញទំហឹងតែម្ដងថាអាមេរិកជាយានធ្វើឲ្យអស្ថិរភាពពិភពលោកតួយ៉ាងការញុះញង់ពីសំណាក់ប្រធានសភាអាមេរិកណាន់ស៊ីពេលីស៊ីនៅតៃវ៉ាន់ជាដើមនេះជាសេចក្តីថ្លែងរបស់ជើងវាយវិមានគ្រីមលៀងពូទីនទៅកាន់បណ្ដានិកសែតនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីសន្តិសុខពីរដ្ឋធានីមូស្គូលោកវ្លាឌីមៀពូទីនគូបញ្ជាក់ថាស្ថានភាពនៅអ៊ុយក្រែនស្ដែងឲ្យឃើញថាអាមេរិកជាដើមចមនៃការពង្រៀបពេលអូបន្លាយចំនួនហើយសហរដ្ឋអាមេរិកធ្វើសកម្មភាពអុចអាលបែបនេះដូចគ្នានៅតំបន់ផ្សេងទៀតដោយផ្លុំរងើកគ្រឿងឲ្យឆេះឬបង្កលទ្ធភាពចំនួនជាដើមដូចជានៅអាស៊ីនៅអាហ្វ្រិកនិងនៅអាមេរិកឡាទីនលើពីនេះប្រមុខរដ្ឋរុស្ស៊ីពូទីនរិះគន់ថ្កោលទោសសហរដ្ឋអាមេរិកចំពោះការមិនគោរពអធិបតេយ្យភាពនៃប្រទេសដទៃនិងកាតព្វកិច្ចអន្តរជាតិការវាយប្រហារសម្ដីនេះគឺធ្វើឡើងបន្ទាប់ពីមូលដ្ឋានយោធារុស្ស៊ីមួយកន្លែងនៅដែនដីគ្រីមៀត្រូវភ្លើងឆេះរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបញ្ជាក់ថាមានផ្ទុះនឹងឆេះមូលដ្ឋានយោធានៅស្រុកយ៉ាន់ខួយពីថ្ងៃអង្គារបើតាមអភិបាលដែនដីគ្រីមៀលោកសេហ្គេអាក់ស៊ីអូណូអគីភ័យនេះបណ្ដាលឲ្យជនស៊ីវិល2នាក់រងរបួសនិងតម្រូវឲ្យជំនះប្រជាជនមួយភូមិចេញពីកន្លែងកើតហេតុហើយនឹងបង្កការខូចខាតហេដ្ឋារចនាសម្ព័ន្ធនិងផ្ទះសម្បែងពលរដ្ឋត្រូវខូចខាតច្រើនកងទ័ពរុស្ស៊ីបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍មួយថាអគីភ័យនេះជាសកម្មភាពបំផ្លិចបំផ្លាញដោយចេតនាកាលពីសប្តាហ៍មុនមានឆេះរំសេវនៅមកឲ្យផ្ទុះឆេះនៅកន្លែងស្តុកក្នុងបរិវេណយោធាអាកាសមួយប៉ែកខាងលិចរបស់គ្រីមៀការផ្ទុះឆេះនេះធ្វើឲ្យស្លាប់មនុស្សម្នាក់និងរបួសជាច្រើនអ្នកអ្នកជំនាញការរុស្ស៊ីមើលរូបភាពតាមប្រព័ន្ធក្រៅរណបឃើញថាប្រហែលជាប្រទេសអ៊ុយក្រែនអ្នកវាយប្រហាររីឯវិជ្ជាមណ្ឌលនុយក្លេអ៊ីរ៉ាពូរីស្យាជាកន្លែងបរិមាណណូធំជាងគេមួយនៅអឺរ៉ុបហើយត្រូវទ័ពរុស្ស៊ីត្រួតត្រានៅប៉ែកខាងត្បូងអ៊ុយក្រែនក៏រងការគំរាមកំហែងពីសំណាក់ការវាយប្រហាររបស់ភាគីទាំងពីរនឹងបណ្ដាលឲ្យមានការព្រួយបារម្ភពីគ្រោះថ្នាក់នុយក្លេអ៊ីDon't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.